លំអោនកាយវាចាចិត្តសូមថ្វាយបង្គំព្រះរតនត្រ័យព្រះពុទ្ធព្រះធម៌និងព្រះសង្ឃសូមលំអោនកាយវាចាចិត្តសូមជម្រាបសួរបងប្អូនជនរួមភាសានេះគឺជាការចែករំលែកអំពីក្បួននៃការច្រូតលងោហើយក៏ជាចំណែកមួយនៃការផលិតនៅក្បួនកតិកម្មទំនើបដែលពួកខ្ញុំឧស្សាហ៍និយាយដីនេះជាដីរបស់ពូលីមដែលជាអតីតកងទ័ពនៅក្នុងសម័យរដ្ឋកម្ពុជាដែលគាត់ជាប់ក5កំណែនក5ណាអូបងថាន់ឌីទេហេនេះថាន់ឌីមាន2ថាន់ឌីមួយនៅពូសាត់នៅតលោសែនជ័យហើយនេះក្មួយក្មួយម្នាក់ជប់រៀនហើយនៅក្មួយម្នាក់ទៀតកំពុងរៀនតែថ្ងៃនេះគេជិតបោះឆ្នោតចឹងក្មួយអត់បានរៀនទេមកជួយម្ដាយដើម្បីច្រូតលងោបានចំណូលចិញ្ចឹមជីវិតហត់ទេក្មួយអត់ទេចុះក្មួយខាងនោះខ្ជិលទេអត់ហត់ទេហ៎ណាខ្ញុំសូមបញ្ជាក់បន្តិចបងប្អូនណាដែលចង់ទិញលងោលងោនេះគឺពួកយើងតាំងពីដាំមកណាពួកយើងបាញ់ថ្នាំតែពេលដែលវាចាប់ដើមលាស់ត្រួយដើម្បីកុំឲ្យមានអំបៅដែលអាចផលិតដង្កូវហ្នឹងស៊ីតែប៉ុណ្ណោះហើយជាការដាំលើកទី1នៅជាប់ភ្នំនៅជាប់ភ្នំហើយនៅក្នុងតំបន់នេះអត់មានគេដាំទេគេដាំតែដំឡូងអញ្ចឹងទៅវាមានតែចការយើងមួយអញ្ចឹងអាចអត់សូវមានសัตว์មានអំបៅដែលនេះគឺជាចំណែកដ៏ពិសេសមួយយ៉ាងនៅក្នុងការដាំណាបងប្អូនតែពេលដែលយើងនិយាយអំពីហាត់អីបានជាអត់ដង្កូវវាមិនមែននៅសុកសុកអត់ទេមកពីតំបន់ហ្នឹងវាអត់ដែរមានគេដាំលងោអញ្ចឹងទៅអាសត្វដង្កូវមានអំបៅដែលវាមកទុំលងោហ្នឹងវាអត់មានដែរនិយាយនេះទី1ទី2ដោយសារតែនៅជាប់ភ្នំអញ្ចេះខ្មុំប៉ប៉ាន់ចុងចង្កឹះកាលខ្ញុំមករដូវផ្កាខ្លាំងណាគឺដើមមកហ្នឹងគឺហើរឮសូរដូចសំឡេងបាសគេចាក់អញ្ចឹងណាអញ្ចឹងទៅអញ្ចឹងទៅវាអាចដោយសារតែខ្មុំហ្នឹងធ្វើឲ្យមានអំបៅมันអាចមកដែរជាការស្មានដូចគ្នាព្រោះកសិករក៏គាត់គិតចឹងដែរហើយអញ្ចឹងបើលងោសនេះគឺយើងបានប្រមូលផលហើយហើយលងោខ្មៅអាចនឹងខ្ទង់មួយខែជាងឬក៏2ខែទៀតយើងអាចប្រមូលផលដែរតែលងោខសនេះគឺមានប្រមាណជា2តោនបើបងប្អូនណាចង់ទិញសូមជួយសរសេរលេខទូរស័ព្ទនៅក្នុងវីដេអូនេះឬក៏បងប្អូនអាចជួយរោមួយឲ្យបងប្អូននៅទីនេះពូលីមគឺជាកសិករដែលគាត់មានដីហើយនឹងមានជំនាញខាងធ្វើកសិកម្មហើយចំណែកឯក្មួយទាំង2នាក់ទាំង3នាក់ម្ដាយមានកូនមក3នាក់ហើយនឹង4នាក់ទៀតកំពុងមកតាមផ្លូវតែម៉ូតូខូចអញ្ចឹងយើងភ្ជាប់អ្នកដែលមានដីហើយនឹងមានផលិតផលជួបជាមួយអ្នកមានកម្លាំងពលកម្មអញ្ចឹងពួកគាត់គឺមានកម្លាំងពលកម្មមកច្រូតនេះក៏ជាចំណែកដ៏សំខាន់នៅក្នុងការដែលយើងធ្វើឲ្យមានការតំណាក់តំណងគ្នាហើយនៅភូមិជាមួយគ្នាណាបងប្អូនជំនួមភាសាពួកគាត់នៅភូមិជាមួយគ្នាគាត់ស្គាល់គ្នាគាត់បង្កើតតំណាក់តំណងជាមួយគ្នាហើយគាត់តែងតែធ្វើបែបហ្នឹងបានន័យថាម្នាក់ដែលមានដីមកគ្រួសារមានដីមកគ្រួសារមានកម្លាំងអញ្ចឹងគឺធ្វើការងាររួមគ្នាហើយក្រុមមួយទៀតគឺក្រុមហេដាញ់វត្ថុក្រុមដែលមានលុយដោយសារតែពូលីមគាត់ខ្វះខាតក្នុងការជួលអាត្រាក់ទ័រដើម្បីធ្វើចំការអញ្ចឹងបងសាវីតអ្នកពូសាត់អ្នកគ្រប់គ្រងកិច្ចព្រមព្រៀងប៉ារីអ្នកពូសាត់នេះគឺជាអ្នកចេញទុននឹងចេញទុននៅក្នុងការធ្វើអញ្ចឹងទៅទាំងជីទាំងប៉ុន្តែនៅនេះអត់បាជីនៅឡើយទេណានៅនេះនៅទីនេះអត់បាជីទេដីនេះគឺដីលើកទី1ហើយមិនបាជីទេអញ្ចឹងដោយសារតែពីមុនគាត់ដាំតែដំឡូងមីណាដំឡូងមីឥឡូវគាត់ដាំលងោអញ្ចឹងវាដាំដំបូងអត់ចាំបាច់ប្រើជីក៏វាល្អដែរហើយក្រុមទី4ដែលធ្វើបច្ចុប្បន្ននេះគឺក្រុមរោទីផ្សារបានន័យថាបងប្អូនណាដែលមានទីផ្សារហ្នឹងគឺអាចរោទីផ្សារបានអូននេះកណ្ដូបឯមានកណ្ដូបនេះសัตว์នេះដូចជាសัตว์ខ្ញុំនឹងក៏វាស៊ីស្លឹកដែរនេះតែអត់ស៊ីផ្លែទេណាខ្ញុំនេះអញ្ចឹងបងប្អូនជំនួមភាសាអ្នកដែលមានទីផ្សារបងប្អូនដែលមានចំណេះដឹងខាងលក់ដូរនានាសូមបងប្អូនភ្ជាប់មកផងណា
ហើយនឹងក្រុមទី5ហ្នឹងគឺក្រុមដែលមានគណិតអញ្ចឹងបងប្អូនណាមានគណិតណាកែច្នៃល្ងឲ្យទៅជារបស់ប្រើប្រាស់ផ្សេងផ្សេងកែច្នៃដើមល្ងឲ្យទៅជារបស់ផ្សេងផ្សេងទៀតសំបកល្ងដែលយើងបោកហើយឲ្យទៅជារបស់ផ្សេងផ្សេងទៀតក្របល្ងក្រៅអំពីយកទៅហូបជាលក្ខណៈជំនួសបាយឬក៏ធ្វើនំបង្អែមឲ្យបានតើបងប្អូនអាចធ្វើបានទៀតអញ្ចឹងពួកយើង5ក្រុមនេះជួយគ្នាសេដ្ឋកិច្ចជាតិខ្មែរនឹងល្អនឹងរឹងមាំហើយណាខ្ញុំបងស្រីត្រជាគាត់ធ្ងន់បន្តិចអញ្ចឹងខ្ញុំនិយាយជាមួយគាត់អត់បានច្រើនទេចំណែកក្មួយៗត្រជាល្អខ្ញុំនិយាយពីចងាយក៏លឺដែរតាមមកព្រឹកហ្នឹងហើយលួចស្ដាប់ពូហើយនឹងមីងនិយាយរឿងនយោបាយរហូតណោះក្មួយសលេងពូលឺដែរលឺខ្លាំងដែរអត់ចង់ស្ដាប់ក៏លឺដែរមែនអត់ហើយក្មួយជប់រៀនថ្នាក់ទីប្រមាណអស់ថ្នាក់ទី7ឡោះឈប់ប៉ុន្មានឆ្នាំហើយ4 5ឆ្នាំហើយហើយធំឡើងចង់ធ្វើអីចុះក្មួយធំឡើងចង់បើកហាងតូបលក់អីវ៉ាន់មួយលក់តាំងតាំងលុយលក់អីវ៉ាន់អីគេក្មួយចង់លក់អីវ៉ាន់អីលក់លើកអីវ៉ាន់ដូចនំអីវ៉ាន់ចឹងអូលក់ចាប់ហួយហ៎លក់អង្ករលក់អីហ៎អាចឹងល្អពូកំពុងតែរោអ្នកតែជួយការងារនឹងដែរចាំមើលក្មួយមានកំណត់អញ្ចឹងទីទៀតពួកពូនៅទីនេះមានធ្វើម៉ាស៊ីនកិនស្រូវប្រមូលស្រូវអ្នកភូមិយើងយកមកកិនណាក្មួយចង់មកជួយធ្វើដែរចុះបើមានម៉ាស៊ីនកិនស្រូវបើមានខ្ញុំមកនឹងមកជួយធ្វើឲ្យធ្វើជាម្ចាស់របស់ក្រុមម៉ាស៊ីនកិនស្រូវហ្នឹងណាក្មួយមិនមែនមកស៊ីឈ្នួលឲ្យពូទេណាពូមានអ្នកនៅពូសាត់នេះគាត់ចង់ធ្វើរឿងហ្នឹងហើយគាត់មានទុនក្នុងការធ្វើម៉ាស៊ីនស្រូវអញ្ចឹងបើក្មួយអាចធ្វើបានក្មួយគិតទុកឲ្យហើយពូនៅភូមិក្មួយស្រាច់ហើយចុះក្មួយតូចក្មួយចង់ធ្វើអីធំឡើងក្មួយហើយចុះខំប្រឹងរៀនថ្នាក់ទី5ហើយថ្នាក់ទី5ហើយអាយុប្រហែលក្មួយអាយុ12ឆ្នាំហ៎អាយុ12ឆ្នាំហ្នឹងអាយុ12ឆ្នាំហ្នឹងចេះរលុយហើយអើជួយម៉ែអឺអញ្ចឹងខ្ញុំគាត់តែចង់ណែនាំបងប្អូនខ្លះខ្លះអំពីរបៀបនៃការចូលរួមជួយជាតិណាឥឡូវនេះក្មួយស្រីគាត់ចង់អាចបើកជាហាងលក់ដូរតិចតួចហើយគាត់ក៏ចង់លក់ស្រូវអង្ករកសិករដែរអញ្ចឹងគំនិតហ្នឹងពួកយើងមានចង់ធ្វើស្រេចហើយហើយពួកខ្ញុំកំពុងតែផលិតផ្លែកកូលក់បងប្អូនណាដែលចង់ទិញណាដីនៅទីនេះពួកខ្ញុំផលិតផ្លែកកូលក់ហើយក្មួយអាចជួយលក់ផ្លែលក់ត្រីព្រោះពូជីច្រាស់ពីចំត្រីណាអញ្ចឹងក្មួយអាចយកត្រីទៅលក់ហើយមិនបាច់តន់ឲ្យលុយពូទេលក់បានលុយហើយចាំយកលុយមកឲ្យវិញហើយពូក្មួយយកតែលុយចំណេញទៅអាចនឹង3ខែទៀតបានត្រីហើយណាត្រីដៃណាក្មួយហើយនឹងផ្លែកកូផ្លែគ្រប់មុខអញ្ចឹងពេលដែលបានបន្លែក្មួយមកកាត់យកទៅលក់ទៅណា9ប្អូនមកកាត់មកហើយយកទៅលក់ហើយមិនបាច់ឲ្យលុយអត់តន់ឲ្យលុយទេយកទៅលក់ហើយបានលុយចាំឲ្យពូវិញហើយក្មួយយកអាចចំណេញឧទាហរណ៍ថាថៃបើថៃណៃពូលក់ឲ្យក្មួយ7000ក្មួយយកទៅលក់បាន10000ឧទាហរណ៍អញ្ចឹងណា